ទៅដល់ណាក៏ខ្មែរបោកតែខ្មែរដោយនៅប្រទេសអូស្ត្រាលីកំពុងផ្ទុះឡើងនៅករណីខ្មែរបោកខ្មែរកាន់តែកក្រើកសហគមន៍ខ្មែរនៅទីនោះដែលមានការបញ្ជាក់កាន់តែច្រើនថាមានជនជាតិខ្មែរកាន់តែច្រើនដែលទៅស៊ីឈ្នួលគេយ៉ាងលំបាកនៅអូស្ត្រាលីត្រូវបានខ្មែរដូចគ្នាបោករឿងករណីតុងទីននិងករណីចងការប្រាក់ ការលើកឡើងដល់កក្រើកនេះគឺបន្ទាប់ពីស្ត្រីខ្មែរនៅប្រទេសអូស្ត្រាលីឈ្មោះដាលីនថមដែលត្រូវគេស្គាល់ថាគឺជាមេតុងទីនមួយរូបនៅទីនោះតែងតែបង្ហោះជេរបញ្ចោទធ្ងន់ធ្ងរទៅកាន់ខ្មែរគ្នាឯងនៅលើបណ្ដាញសង្គមពីករណីបោកលុយកាក់ខណៈដែលក្រោយការបង្ហោះជាហោហែក៏មានការអះអាងវិបកមកវិញថាស្ត្រីរូបនេះក៏ជាមេតុងទីនដែលមានរឿងអាស្រូវលុយកាក់នៅក្នុងប្រទេសអូស្ត្រាលីដូចគ្នាផងដែរដែលមិនគួរថាមេ តុងទីនរូបនេះបែរជាយកបណ្ដាញសង្គមហែកហួរខ្មែរគ្នាឯងក្នុងពេលដែលអ្នកស្រីក៏មិនមែនជាបុគ្គលស្អាតស្អំដូចអ្វីដែលអ្នកស្រីកំពុងផុសព្រមានិងឌៀមដាមដល់ខ្មែរគ្នាឯងឲ្យគេបានឃើញនេះមានការលើកឡើងច្រើនណាស់ថា កូនតុងទីនដែលធ្លាប់លេងជាមួយអ្នកស្រីមួយចំនួននៅមិនទាន់ទទួលបានលុយកាក់គ្រប់ចំនួននៅឡើយទេទន្ទឹមគ្នានោះក៏មានការរិះគន់កាន់តែច្រើនផងដែរពីការបង្ហោះរបស់ឈ្មោះដាលីនថមជាពិសេសក្នុងពេលអ្នកស្រីបានប្រើសំណេរជាភាសាអង់គ្លេសផុសព្រមានចំពោះខ្មែរគ្នាឯងកាលពីពេលថ្មីៗដែលធ្វើឲ្យគេមើលឃើញកាន់តែច្បាស់ពីការបែកបាក់នៃឈាមជ័រខ្មែរនិងបង្ហាញកាន់តែច្បាស់ថាសូម្បីតែខ្មែរដូចគ្នាក៏បោកគ្នាដែរដែលផ្ទុយ
ដែលខ្មែរគួរតែចេះជួយគ្នាចេះសាមគ្គីគ្នាក្នុងពេលទៅជ្រកនៅក្រៅប្រទេសដូចគ្នានោះយោងតាមការបង្ហោះរបស់ស្ត្រីដាលីនធំបានធ្វើឲ្យគេកត់សម្គាល់ពីករណីខ្មែរបោកខ្មែរគ្នាឯងនៅលើបណ្ដាញសង្គមយ៉ាងគួរឲ្យចាប់អារម្មណ៍ថា ដោយពួកគេសឹកចិត្តលួចឈ្មោះបង្កេតយសហើយរមែងបង្ហោះជេរបញ្ចោលគ្នាសម្ញែងរិតដោយភ្លេចគិតអស់ពីតម្លៃខ្មែរស្រឡាញ់ខ្មែរនិងគុណធម៌ក្នុងនាមជាឈាមជួសតែមួយករណីបែបនេះកន្លងមកគេឃើញកើតមានតែនៅលើបណ្ដាញសង្គមនៅក្នុងស្រុកតែប៉ុណ្ណោះជាពិសេសក្រុមអ្នកយកបណ្ដាញសង្គមជាវេទិកាលក់ដូរផលិតផលដោយពួកគេសឹកចិត្តលួចឈ្មោះបង្កេតយសហើយរមែងបង្ហោះជេរបញ្ចោលគ្នាឯងឬឈ្លោះគ្នាពោលគឺឲ្យតែល្បីនៅ
ើបមានការរិះគន់មិនតិចឡើយនៅពេលអ្នកលេងបណ្ដាញសង្គមល្បីឈ្មោះមួយរូបឈ្មោះ Dalin Thom ដែលជាស្ត្រីខ្មែរកំពុងរស់នៅប្រទេសអូស្ត្រាលីបង្ហោះជេរបញ្ចោតែខ្មែរគ្នាឯងដោយពេលខ្លះក៏បង្ហោះជាភាសាខ្មែរនិងពេលខ្លះបង្ហោះជាភាសាអង់គ្លេសដែលធ្វើឲ្យអាប់អោនដល់តម្លៃជាតិខ្លួនឯងនៅក្នុងក្រសែភ្នែកបរទេសរាល់ការបង្ហោះរបស់ឈ្មោះនេះម្ដងគេឃើញមានទាំងអ្នកតែស្គរនិងមានទាំងអ្នករីគុណហើយអ្វីដែលគេកាន់តែរីគុណខ្លាំងគឺពេលអ្នកស្រីបង្ហោះសំណេរជាភាសាអង់គ្លេសដែលជាតិខ្លួនឯងបង្ហាញពីបកគលឆោបបោកទាំងដែរអ្នកស្រីក៏មានករណីរឿងអាស្រូវលុយកាក់នេះដូចគ្នាចំពោះខ្មែរគ្នាឯងដែលគួរតែកុំបង្ហាញជាសាធារណៈហើយស្វែងរកដំណោះស្រាយគ្នាស្ងាត់ស្ងាត់ដើម្បីកុំឲ្យបែករឿងអាស្រូវនាំឲ្យអាប់អោនឈ្មោះថាជាខ្មែរនៅលើទឹកដីបរទេសការបង្ហោះរបស់អ្នកស្រីប្រសិនបើអ្នកស្រីគ្មានរឿងអាស្រូវឲ្យគេវាយបកក៏ចាត់ទុកថាគឺជារឿងដែលគួរតែធ្វើផងដែរប៉ុន្តែគ្រប់ពេលអ្នកស្រីផុសជេរបញ្ចោតដល់ខ្មែរគ្នាឯងដែលអ្នកស្រីអះអាងថាបានឆោបបោកនិងកិច្ចវេះបំណុលក៏មានអ្នកចាយចាយវាយបកទៅវិញដូចគ្នាថាអ្នកស្រីក៏មានករណីបែបនេះដូចគ្នាចំពោះអ្នករងគ្រោះដែលមិនទទួលបានដំណោះស្រាយដែលមិនខុសពីហែកសម្ពុតដាក់គ្នាឲ្យអ្នកដតីមាក់ងាយប្រភពពីខ្មែរដែលរស់នៅប្រទេសអូស្ត្រាលីនិងអ្នកជាប់ពាក់ព័ន្ធរឿងតុងទីនជាមួយអ្នកស្រីកន្លងមកតែងតែបង្ហើបជាហោហាយថាកូនខ្លះមិនទាន់ទទួលដំណោះស្រាយពីអ្នកស្រីទេប៉ុន្តែមកពីអ្នកទាំងនោះមិនហ៊ានផុសនិងមិនហ៊ានតបតទើបគេឃើញតែអ្នកស្រីផុសលើបណ្ដាញសង្គមម្នាក់ឯងថាមានខ្មែរនេះបោកខ្លួនខ្មែរនេះកិច្ចវេះបំណុលខ្លួននិងបង្ហោះសារព្រមានជាហោហែដែលហាក់ដូចជាអ្នកស្រីជាជនរងគ្រោះពីខ្មែរដែលមានចរិតឆោបបោកតែម្នាក់ឯងទាំងដែលការពិតគឺមានអ្នកមិនទាន់ទទួលបានលុយកាក់ច្រើនណាស់កំពុងយំស្រែកតែមិនដឹងធ្វើម៉េចដោយសំបីតែចង់ប្តឹងប៉ូលីសអូស្ត្រាលីក៏ប្តឹងមិនកើតហើយក៏ជារឿងដកអាម៉ាស់
robot chiết xả bóng phaon khmai mình tách nẹt lái đại scoal nâng đấng pi rương asrei ở bản nẹt sấy ban tự tui ao sấy rukni bản chốt roka dốc bản đánh sân công chỉ với tất cả vi prahak ni ấy đam bấy cầm ao borte mẹ nghĩa nâng tự tui ao miết đầm nó sấy đặt ni đào phep thay thano đam bấy cầm ao cái mừng nghĩa khmai tiếng đại khmai orunagra sốc chân nát cứ miết đầm lái nâng tự ban mà cha prote korup cắt so sờ nẹt khla ban lực lang tha ban nẹt sấy chul tại po tha luôn chỉ chôn rong cua cứ mình cua ở miền nẹt bằng hồ tắc phanek nơi bị cào non nụ tế đam bay cầm ao miền cạo vi bỏ nâng miền cạo tùm lý ở rừng asrei top tó nom ao tại kề mở khơi bị cá bạ bảy cua bên chẹp phong đại tha non mui ở rìa trong cào kề cất sầm quạt thá nơi non sa hạ cùng khmai nơi non prote australia căn tam miền cạo này khmai bọc khmai tràn lớn đòi bóc tam rìa trong cà prà tam rìa dọc lối một bận đạ tốn nâng tam rìa lên tòng tin sầm sầm lối chợ đám đào chôn rong cua phi tràn cứ cho chôn chết khmai đại tây run nơi sichnul kê nơi australia hai mình miền là tập hiệp to và cào cá bằng họ robot sợi chmuot dalin thom cứ chụp hoa tang mui cắn tại chụp ថាករណីបែបនេះកំពុងកើតមានហើយអ្នកដែលបង្ហោះពីការរងគ្រោះពីឈ្មោះដាលីនថមកន្លងមកក៏បង្ហាញពីការកើនឡើងផងដែរពីករណីខ្មែរបោកខ្មែរដែលមិនគួរកើតមាននៅលើទឹកដីក្រៅស្រុកនេះទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់